ប្រិមត្តជាទីមេត្រីបាទជាបន្តទៅនេះក៏លោកអ្នកតាមដានស្ដាប់ក៏ដូចជាការលើកឡើងពីសំណាក់និស្សិតខ្មែររបស់យើងដែលកំពុងតែសិក្សានិងរស់នៅក្នុងប្រទេសចិនជាពិសេសនៅក្នុងខេត្តសានស៊ីដែលពួកគាត់បានបង្ហាញអំពីគឺថាភាពល្អប្រសើរសម្រាប់គាត់ដែលមិនជួបនៅបញ្ហាឆ្លងវីរុសក៏ដូចជាការរស់នៅរបស់គាត់គឺមិនមានផលប៉ះពាល់អ្វីនោះទេគណៈដែរនៅក្នុងប្រទេសចិនគឺយើងដឹងហើយមានអ្នកដែលកើតនៅជំងឺវីរុសប្រភេទថ្មីនេះកើតឡើងច្រើនបាត់បង់ជីវិតក៏ច្រើនហើយអ្វីដែលសំខាន់បាទនិស្សិតខ្មែររបស់យើងក៏បានបង្ហាញទៅដល់ជនរួមជាតិខ្មែរបានដឹងអំពីស្ថានភាពរបស់ពួកគាត់តាមការសាកសួរពីលោកមុំសំនៀងដូចទៅបាទបាទសូមជម្រាបសួរអ្នកទាំងអស់គ្នាបាទនិស្សិតកម្ពុជាដែលកំពុងតែសិក្សានៅក្នុងខេត្តសានស៊ីរបស់ការប្រទេសចិនបាទសូមផ្ដល់ជាសំណួរដំបូងនៅពេលនេះចង់ដឹងអំពីសុខទុក្ខបន្តិចថាតើស្ថានភាពសុខភាពអីបាទនៅថ្ងៃនេះបាទមានការប្រែប្រួលយ៉ាងណាខ្លះដែរជាដំបូងសូមជម្រាបសួរពុកម៉ែបងប្អូនអរគុណនៅកម្ពុជាហើយក៏អរគុណដល់ការទទួលបបាយ័នដែលជាយើងតាក់ទងមកម្ដងទៀតដើម្បីជួយសុខទុក្ខពួកក្រុមនិស្សិតរបស់យើងខ្ញុំនៅក្នុងខេត្តសានស៊ីផងដែរបច្ចុប្បន្នគឺស្ថានភាពពួកនិស្សិតក្រុមនិស្សិតពួកខ្ញុំនៅខេត្តសានស៊ីគឺសុខសប្បាយធម្មតាហើយគឺអត់មានការភ័យខ្លាចអីទៀតទេបងព្រោះថាពួកខ្ញុំយល់ច្បាស់ពីជំងឺកូវីដ -19 ហ្នឹងច្បាស់លាស់ហើយក៏ព្យាយាមការពារខ្លួនតាមការណែនាំរបស់គ្រូពេទ្យដូច្នេះអត់មានបញ្ហាអីជាធ្ងន់ធ្ងរទេគឺសុខសប្បាយទាំងអស់គ្នាធម្មតាអូបានអញ្ចឹងប្រសាមែនទែនដែលអ្នកទាំងអស់គ្នានៅតែមានសុខភាពល្អប្រសាអត់មានបញ្ហាអីមួយវិញទៀតតើមានទទួលបាននៅដំណឹងអីបន្ថែមទៀតទេតកតងទៅនឹងការឆ្លងរាលដាលនៅកូវីដ-19 virus ដោយសារតែកូវីដ-19 virus វាបានឆ្លងនិងមានការផ្ទុះឡើងខ្លាំងនៅក្នុងទីក្រុងហ៊ូប៉េខេត្តទីក្រុងវូហានខេត្តហ៊ូប៉េរបស់ប្រទេសចិនហើយសានស៊ីនេះក៏នៅជាប់នឹងខេត្តហ៊ូប៉េនេះដែរសម្រាប់នៅសានស៊ីផ្ទាល់តើមានទទួលបានដំណឹងថាវាមានការផ្ទុះឡើងអីរៀលដាលអីបន្ថែមទៀតទេរហូតមកដល់ពេលនេះចំពោះនៅខេត្តសានស៊ីផ្ទាល់វាកើនឡើង24ករណីបន្ថែមទៀតម្សិលមិញដូចជា63ថ្ងៃហ្នឹង87តំបន់ខ្ញុំនៅខេត្តទីក្រុងសៀមរាបវាមានឡើង5ករណីអូបាទបាទអញ្ចឹងសម្រាប់ក្រុមនិស្សិតកម្ពុជាដែលកំពុងតែរៀននៅខាងខេត្តសានស៊ីជាពិសេសគឺក្រុមយើងទាំង5 6នាក់នេះដែលកំពុងតែបង្ហាញមុខតាមរយៈកញ្ចក់ទូរទស្សន៍នេះតើទទួលបាននៃការយកចិត្តទុកដាក់យ៉ាងណាខ្លះពីខាងសាលាពីរដ្ឋាភិបាលចិនក៏ដូចជាពីរដ្ឋាភិបាលពីខាងកម្ពុជាទៅបាទចំពោះខាងអាជ្ញាធរកម្ពុជាពួកដូចជាមានកុងស៊ុលប្រចាំទីក្រុងស៊ីអាននៅខេត្តសានស៊ីគាត់ពួកគាត់នៅរសាក់ដំណាក់ដំណងនៅសុខសុខទុកពួកខ្ញុំដូចធម្មតាហើយចំពោះសាលាវិញសាលារដ្ឋបន្ទងវិន័យកាន់តែខ្លាំងឡើងដូចជាកន្លែងដែលស្នាក់ខ្ញុំពួកខ្ញុំស្នាក់នៅគឺមានការចេញចូលគឺត្រូវមានការបោះដៅហើយអ្នកផ្សេងអ្នកក្រៅសាលាឲ្យចូលសាលាទេជាធម្មតាមានប្រជាជនអាចចូលក្នុងការចូលលេងបានប្រដាលឬអាចចូលបើតែមានការបានឲ្យចូលធម្មតាអូបាទសម្រាប់ខាងខេត្តសានស៊ីក៏ដូចជានៅខាងតំបន់បាទគេហៅថាតំបន់យ៉ាងសឹងទីក្រុងសៀនយ៉ាងដែលជាតំបន់ដែលបាទខាងនិស្សិតដែលកំពុងតែរៀនសូត្រនេះមានការរឹតបន្តឹងយ៉ាងណាខ្លះទេនៅក្នុងតំបន់នោះឧទាហរណ៍ថាយើង
ហេវយើងឃ្លានយើងចង់ចេញទៅក្រៅដើម្បីទិញអីហូបអីតើយើងអាចចេញទៅបានជាធម្មតាទេបាទនៅតំបន់យើងយើងយ៉ាងនេះទីក្រុងសៀមយ៉ាងខេត្តសានស៊ីពួកខ្ញុំតំបន់ហ្នឹងអាចចេញចូលបានប៉ុន្តែសម្រាប់ជាយើងកុំឲ្យចេញចូលព្រោះខ្លាចឆ្លងវីរុសអញ្ចឹងទិញម្ហូបច្រើនហើយដើម្បីស្លាក់នៅកុំឲ្យអាសាចេញចូលហើយទៅពេលទៅផ្សារអញ្ចឹងមានគេវត្តកម្ដៅបុគ្គលិកនិងអ្នកចេញចូលផ្សារក៏មានបុគ្គលិកដែរហើយចំពោះតំបន់ទីក្រុងខ្ញុំផ្ទាល់គឺមានការរឹតបន្តឹងការចេញចូលនិងការឡានចេញចូលធ្វើដំណើរតាមផ្លូវឆ្លងកាត់ក្រុងនេះបាទមានការផ្លាស់ប្ដូរជាមួយតម្រងជាមួយអូបាទសម្រាប់ក្រុមនិស្សិតដែលកំពុងរៀនតើទទួលបាននៃការណែនាំយ៉ាងណាខ្លះដែរអំពីវិធានការផ្សេងៗដើម្បីបង្ការកុំឲ្យខ្លួនឯងឆ្លងនៅកូវីដ -19 នោះយើងពេលចេញទៅក្រៅយើងគួរពាក់ម៉ាស់ហើយមិនមែនគួរពាក់ម៉ាស់ឲ្យត្រូវតែពាក់ម៉ាស់ដោយពាក់ម៉ាស់ N95 ឬក៏ម៉ាស់ពេទ្យដតៃទៀតដែលអាចការពារពួកខ្ញុំពីជំងឺកូវីដ -19 ហ្នឹងហើយលាងដៃប្រើទឹកអាកុលសម្រាប់ជូតដៃហើយពេលដែលដៃកខ្វក់យើងអាចត្រូវប៉ះភ្នែកប៉ះចំមាត់ដែលវាងាយឆ្លងដល់ព្រោះយើងងាយឆ្លងនឹងជំងឺកូវីដ -19 ហ្នឹងអូបាទបាទអញ្ចឹងអរិទ្ធាក៏ទទួលបាននូវការណែនាំយ៉ាងយកចិត្តទុកដាក់ដែរបាទអញ្ចឹងសូមអរគុណច្រើនមែនទែនហើយសង្ឃឹមថាក្រុមនិស្សិតនឹងបន្តចូលរួមថែរក្សាសុខភាពនិងការពារខ្លួនបន្តទៀតបញ្ជាធ្វើយ៉ាងណាកុំឲ្យមានការឆ្លងនៅកូវីដ -19 ហើយខាងទូរទស្សន៍ព័ត៌មាន BTV នឹងនៅតែបន្តបាទតាមដាននៅស្ថានភាពរបស់ក្រុមនិស្សិតជាពិសេសគឺក្រុមដែលកំពុងតែផ្ដល់នូវកិច្ចសម្ភារនេះបាទយើងខ្ញុំនឹងបន្តតាក់ទងទៅកាន់បន្តទៀតបើសិនជាមានបញ្ហាអ្វីកើតឡើងជាយថាហេតុនោះតែសង្ឃឹមថានឹងមិនមានអ្វីកើតឡើងហើយសុខសប្បាយទាំងអស់គ្នាទទួលបានជោគជ័យនៅក្នុងការសិក្សារៀនសូត្របាននៅឯខាងប្រទេសចិនទាំងអស់គ្នាបាទសូមជម្រាបលា